បាទថ្ងៃនេះក្តៅណាស់ក៏សូមគោរពជំរាបសួរចំពោះលោកពូអ្នកម្ដាយអ៊ំពូមីងទាំងអស់គ្នាបាទហើយឥឡូវនេះក៏ជាសកម្មភាពថ្មីថ្មីរបស់ពលវតពតសម្បត្តិជុនតើពួកគាត់បានទៅទីណាក៏ឃើញនៅសកម្មភាពថ្មីថ្មីខ្លះមកឲ្យបាទដែលពួកគាត់បានធ្វើដំណើរទៅគឺថាឆ្លងកាត់ពូស័តបាត់ដំងបាទហើយដំណើរនោះគឺមានភាពវែងឆ្ងាយហើយមានការលំបាក យ៉ាងច្រើនព្រមទាំងបានបដិដយកនៅទស្សនយភាពខ្លះខ្លះអំពីដើមថ្នោតឬក៏ដើមអវ័យអវ័យផ្សេងផ្សេងទេសភាពស្រុកស្រែចម្ការអីជាដើមបានជាទស្សនភាពមួយដែលឆ្លោះមិនចាំងឲ្យឃើញនៅអនុសារពរីចាស់ចាស់អំពីមេតុប្រទេសបានដើមបីបានឃើញនៅដំណើរទាំងអស់នោះក៏សូមទៅជួបជាមួយនឹងពុវត្តិពុតសម្បត្តិជុនព្រមទាំងអនិច្ជជុន មួយរូបទៀតផងគឺបងអូនធីបានធ្វើដំណើរចូលរួមទៅជាមួយដែរបាទអញ្ចឹងក៏សូមតាមបានទស្សនាជាមួយនឹងខ្ញុំបាទបាទក៏សូមជួបជាមួយនឹងពុវត្តិសម្បត្តិជុនព្រមទាំងពុតផងដែរបាទក្នុងការរួមដំណើរ ទៅដល់ខេត្តពោធិ៍សាត់ហើយបាទនេះគឺជាមួយនឹងអនិច្ជុនម្នាក់ផងគឺបងធីតើបតែធ្វើដំណើរទៅឯមិត្តុប្រទេសហើយក៏បានជួបខាងផ្នែកក្រុមការងារសហប្រជាជនយើងជួយក្នុងកិច្ចការនោះទៅធ្វើសហប្រធរដែរបាទក៏សូមជម្រាបដំណឹងមួយទៀតដែរបាទហើយជាធម្មតាខ្ញុំតែងដាក់ជីវិតប្រចាំថ្ងៃនៅក្នុង UK KC Channel បាទដើម្បីក្នុងភាព ងាយស្រួលនឹងកម្អូវច្របោកច្របល់ក្នុងការធ្វើសតប្រស្តោះហើយនឹងជីវិតប្រចាំថ្ងៃរបស់ខ្ញុំខ្ញុំយកទៅដាក់អាលីណាហើយនឹងម៉ៃកូវិញបាទដើម្បីងាយស្រួលក្នុងការទស្សនាកំសាន្តលំហែនៅភៀបអបសុខនិងសម្រួលនៅក្នុងការល្បាក់មកពីធ្វើកិច្ចការងារវិញបាទហើយចឹងអរគុណច្រើនបាទសូមអញ្ជើញទស្សនាទីនោះហើយសូមជួយចុច subscribe អ្នកមួយម្នាក់មួយផងបាទគ្រប់ត្រួតតាមៃនៅ នៅ channel Alina ហើយ Mikeo បាទសូមអរគុណច្រើនបាទហើយក៏សូមទស្សនាជាបន្តទៀតបាទអរគុណបាទហើយចំណែកឯពុទ្ធ័វិញបាទហើយក្តៅណាស់ខំលីអង្គគឺទៅពួកគាត់ខិតខំប្រឹងប្រែងមែនទែនបាទក្នុងកិច្ចការទាំងអស់នេះដនសាមានទឹកចិត្តអាចទៅដល់ អ្នកទាំងអស់គ្នាដែលកំពុងតែមានការលំបាកដោយជើឃើញអ្នកទស្សនាយភាពនេះគូគាត់ឃើញពួកយើងទៅក៏មានការស្របាយរីករាយលើក្តីប្រណំឡើងទៅលើតែម្ដងបានមើលទៅគួរអោយអាណិតទៅពួកគាត់ឱ្យកិច្ចការទាំងអស់នេះเติบมันអាចលះបង់បានបានខិតខំជាយាមអ្នកទាំងអស់គ្នាអ៊ីចឹងទៅព្រមទាំងយើងឃើញអ្នកតត្តភាពនៅអនុសាវិរីផ្សេងៗនៅអាមេតុប្រទេសរបស់យើងបានដែលយើងធ្លាប់រស់នៅទីនោះ ហើយឥឡូវនេះយើងឃ្លាតចាកឆ្ងាយពីមាតុប្រទេសជាទីស្រឡាញ់នោះហើយគឺជាភូមិកំណើតរបស់យើងប៉ុន្តែនេះគឺជាទស្សនយភាពមួយដែលអាចឃើញអំពីចម្ងាយទោះបីយើងពំបានទៅកណ្ដោតប៉ុន្តែពុវត្តិពុតសម្បត្តិជុនបានទៅទីនោះបានបដិដយកនៅទស្សនយភាពទាំងអស់នេះចែកជូនទៅយើងបានទស្សនាហើយនឹងរំលឹកនៅអនុស្សាវរីយ៍ផ្សេងផ្សេង ដែលយើងធ្លាប់នោះនៅទីនោះបាទយើងឃើញនេះក៏ដូចជានៅក្នុងភាពថ្មីថ្មីអនុសាវរីយ៍ទាំងអស់នោះក៏កកាយចេញមកបាទហើយនេះក៏ជាផ្នែកខ្លះក្នុងការចុះទៅជួបអ្នកដែងមានភាពក្រៃក្រោទូរគតជនដែងពុំអាចនឹងចិញ្ចឹមនៅជីវិតឬជីវភាពទូទាបានធម្មតាបាទនៅក្នុងកលែងតលហើយគឺលំបាកណានៅក្នុងការរើបំរាស់ ជេងពីកន្លែងងឹតឲ្យមកចំកន្លែងភ្លឺហើយក៏ជាសកម្មភាពផ្សេងផ្សេងចឹងទៅដែលអ្នកទាំង3នោះបានធ្វើដំណើរទៅទីនោះព្រមទាំងរួមជាមួយនឹងបងប្អូនធីផងដែរបាទគឺគាត់ធ្វើដំណើរជួបទៅតាមជាមួយអ្នកទាំងអស់នោះដោយសារបានឃើញនៅសកម្មភាពផ្សេងផ្សេងអំពីសហរដ្ឋអាមេរិកតែគាត់ຮູ້នៅបាទចឹងទៅក៏គាត់បានទៅដល់ទីនោះគឺជួបអ្នក ទាំង3នោះបាទឥឡូវនេះមិនទាន់បានជួបជាង60ទេបាទគឺតែជួបអ្នកទាំង3ហើយក៏សម្រាប់នៅដំណើរទាំងអស់នេះទៅការពូស័តបាទដំបងហើយទិសសាភៀបផ្សេងផ្សេងបងប្អូនក៏បានឃើញនៅក្នុង channel របស់ពុវត្តិពតព្រំទាំងសម្បត្តិជុនផងដែរឥឡូវនេះក៏មកទស្សនានៅទស្សនីយភាព ជាស្ដែងអំពីដើមថ្ណោតបាទដើមថ្ណោតទាំងនេះគឺជាអនុសាវរីដ៏វែងឆ្ងាយរបស់ខ្ញុំដែលរស់នៅក្នុងវ័យកុមារហើយដែលខ្ញុំចំលៀសទៅស្រុកស្រាយនោះគឺជាសម័យពលពតបាទតែងឃើញកញ្ជៀវបាទដែលវារស់នៅស្លឹកថ្ណោតងប់ងាប់នឹងហើយចេញមកហើយក៏ជាអនុសាវរីមួយដ៏សែនជួចចត់ផងដែរបាទហើយនេះគឺជាទស្សនវិជ្ជាទាំងអស់ នៅក្នុងទីនេះគឺសតតែជាស្រុកស្រាយចំការព្រមទាំងលម្អទៅដោយដើមត្នោតខ្មែរដ៏មានដម្លៃជាទីបំផុតបាទនៅក្នុងមាតុប្រទេសក៏យើងបានដឹងថាដម្លៃដើមត្នោតនេះមានដម្លៃប្រពន្ធណាដែរបាទប៉ុន្តែនៅក្នុងប្រទេសក្រៅគឺគេឲ្យដម្លៃយ៉ាងធុំធេងចំពោះដើមត្នោតនេះហើយដើមត្នោតនេះក៏មាននូវអត្ថវិយោជន៍ដ៏ធុំធេងផ្សេងៗតាំងពីស្លឹកពីធាងបាទតាំងពីទឹកតាំងពីផ្លែហើយនិងតាំងពីដើម អីជាដើមបាទគឺមានអត្ថប្រយោជន៍ធំធេងហើយទស្សនវិជ្ជភាពខាងណេះបាទគឺជាផ្លូវរត់ភ្លើងគួរឲ្យសរណោះមែនទែនបាទនៅក្នុងអតីតកាលដែលខ្ញុំបានឆ្លងកាត់ទៅភូមិគោកត្រេះដែលនៅខេត្តបាត់ដំបងពីដើមឥឡូវនេះក្លាយជាខេត្តបាទសរិសរផន់ទៅហើយបាទហើយនេះគឺជាអនុសាវរីយ៍ចាស់ៗដែលខ្ញុំឆ្លងកាត់ត្រូវបានគេជំនឿទៅជិះរត់ភ្លើងនោះបាទហើយនេះគឺជា ទស្សនយភាពមួយនៅឯខេត្តគឺយើងឃើញថាជាធម្មតាតែងតែមានកោយុនធ្វើដំណើរទៅមកបាទហើយមានទឹកមាន ត្រពាំងបឹងអីជាដើមជឹងទៅបាទជាអនុសាវរីយ៍មួយដែលយើងគូដល់ក្នុងការរលឹកនឹកឃើញយើងរសនៅទីនោះហើយក៏អ្នកទាំង3ទាំង4នោះបានធ្វើដំណើរទៅទីនោះឆ្លងកាត់ទឹកឆ្លងកាត់អូព្រមទាំងការលម្ាក់ផ្សេងៗទៀតផងដែរបាទមិនមែនជាការស្រួលនេះក្នុងការបដិទ្ធយកគ្រាន់តែជាផ្នែកមួយបាទហើយនេះខ្ញុំឃើញនៅទស្សនៈភាពទាំងអស់នេះបាទគូឲ្យស្រណោះ មែនទែននៅក្នុងជីវិតរបស់ខ្ញុំបាទគឺក្រាន់តែឃើញរូបភាពទាំងនេះធ្វើឲ្យខ្ញុំនឹកស្រងេះស្រងោចព្រោះខ្ញុំធ្លាប់រស់នៅទីនោះយ៉ាងកំសត់បាទព្រាត់អពុកព្រាត់មតាយជាដើមចឹងទៅហើយនៅតែតោលតែម្នាក់ឯងដោយសារអាយុត្រឹមតែ9ឆ្នាំប៉ុណ្ណោះបាទគឺថាយើងទស្សនភាពទាំងនេះបាទវាជាផ្នែកមួយវាជាទស្សនភាពមួយដែលយើងរំលឹកឃើញនៅ ទស្សនវិជ្ជាផ្សេងៗនឹងរឿងអតីតកាលហើយក៏យើងមិនត្រូវភ្លេចអំពីការកំសត់កម្រมันអាចមកទីនេះហើយយើងមិនភ្លេចចោលទាំងអស់ទេបាទប៉ុន្តែចំពោះខ្ញុំដូចជាស្រមោលទូលតាមប្រាណខ្ញុំតែតែនឹករលឹកមាតុប្រទេសព្រមទាំងជនជាតិយើងដែលរួមសោកតក់ដងច្បាស់ជាងគេនៅក្នុងជីវភាពរស់នៅនេះទៀតផងដែរបាទអញ្ចឹងហើយតើបខ្ញុំ បាទม uh, ันងាយបបងចោលក្នុងការធ្វើសវនកម្មរដ្ឋធារហើយក៏ជួយគ្រប់គ្រងទៅដល់បុព្វវត្តបុតសម្បត្តិជូនព្រមទាំងជាងហុកនិងអ្នកដតីដតីទៀតនិងកំពុងតែចូលរួមបាទហើយយើងឃើញថាទស្សនវិទ្យាទាំងអស់នេះស្រងេះស្រងោចមែនទែននៅដើមដ្នោតហើយក៏ដើតែម្នាក់ឯងហើយ បាទនិយាយទៅរឿងវាជារឿងតដាលតដាលដែលខ្ញុំនៅពីក្មេងបាទសរណោះមែនតែនដបាខ្ញុំដើរទៅតាមម្នាក់ឯងទៅរកអ៊ុំរបស់ខ្ញុំនៅឯស្អាងស្រ ாய் ឯនោះបាទខ្ញុំដើរពីភូមិប្រិយរុនទៅនោះគឺជាប្រវត្តិរឿងរាវដ៏កំសត់ហើយលឺសូររលកយំថ្ងៃត្រង់ឆ្លងកាត់អោឆ្លងកាត់ស្ទឹងឆ្លងកាត់ប្រเปียงបឹងបัวអីជាដើមតម្រាំតែទៅដល់អ៊ុំរបស់ខ្ញុំព្រោះអីខ្ញុំនៅឯភូមិ ប្រែករុនแหนះបាទគឺថាអត់មានអាហារទទួលទានទេហើយបងប្អូនរបស់យើងអាដៃរបស់យើងត្រូវគេបញ្ជូនទៅធ្វើកិច្ចការឆ្ងាយឆ្ងាយគឺនៅតែខ្ញុំម្នាក់ឯងគឺខ្ញុំខ្វ iel គោដើម្បីឲ្យយើងមាននៅអ្វីដើម្បីបំពេញនៅកាបេះរបស់យើងហើយស្រុកប្រែករុននោះភូមិប្រែករុននោះគឺសម្បូរទៅដោយពោតបាទហើយចំណៃស្អាងស្រាយគឺសម្បូរទៅដោយដើមត្នោតដូចជាឯងបាទនេះគឺជាទស្សនវិជ្ជាមួយ គួរដល់ក្នុងការរំលឹកនៅអតីតកាលប្រ ोम ទាំងក្នុងការជួយទៅដល់ពួកគាត់ផងដែរបាទយើងដឹងហើយបាទវិស័យទាំងអស់នោះតែមានការលំបាកយ៉ាងណាហើយនេះក៏ជាទស្សនវិជ្ជាមួយរំលឹកទៅដល់ភូមិក្រដាស់នៅខេត្តកំពង់ឆ្នាំងផងដែរបាទដែលពលពូតជំនឿខ្ញុំទៅកាន់ទីនោះគឺតែមានអនុសារវរីផ្សេងៗដល់ជួចត់ដែលមិនអាច លោកបំបត្តិបានបាទហើយក៏ទស្សនយភាពទាំងអស់នេះបានចុះទៅផ្ទាល់ដូចជាបានលើកឡើងមកហើយបាទបើសិនជាបងប្អូនទាំងអស់គ្នាចង់តាមអ្នកដំណងទៅដល់ពួកគាត់ ក៏អាចដំណាក់តំណងខ្ញុំនៅក្នុងសហរដ្ឋអាមេរិកក្នុងការងារស្រួលពីគ្រូភាសាព្រោះអីទូរស័ព្ទនៅអាមេរិក Facebook អាមេរិកគឺគឺងារស្រួលក្នុងការដំណាក់តំណងដែលស្ថាបបងប្អូនមិនបានដឹងនៅ Facebook ក៏មិនអាចអេតគាត់បានបាទហើយឃើញថាទាំងយុបក៏ធ្វើកិច្ចការទាំងអស់នេះមិនថាយុបមិនថាថ្ងៃទេបាទហើយគឺថាគាត់ធ្វើជំនាញបងប្អូនក៏អាចដំណាក់តំណងខ្ញុំ តាមការគូបាទហើយ Facebook របស់ខ្ញុំបាទគឺជា Jacques Le Micro Mock ហើយទូរស័ព្ទຕົកនៅទីនេះស្រាប់ហើយបាទងាយស្រួលក្នុងការតាមដានតាមដងព្រមទាំងនេះគឺជា Facebook របស់ពុវត្តិហើយនឹងលេខទូរស័ព្ទរបស់គាត់ព្រមទាំងនេះគឺជាលេខទូរស័ព្ទរបស់ពុទ្ធ័នឹង Facebook របស់គាត់ព្រមទាំងមានអមតដល់សម្បត្តិជនទៀតផងដែរបាទគឺ Facebook ហើយនឹងលេខទូរស័ព្ទរបស់គាត់ពលមនុស្សសោតក៏មាន នៅជាងហុកហង្សាអាចដំណាក់តំណងគាត់បាទតាមសមគួរក្នុងការដែលយើងត្រូវការហើយខ្ញុំបាក់សូមបញ្ចប់សង្ខេបបែបខ្លីមានប្រមាណប៉ុណ្ណេះចុះសូមឲ្យបងប្អូនទាំងអស់គ្នាសុខកាយសុបាយចិត្តគម្រិតឆ្លៀសវ័យបាទជួបអវ័យវ័យបានស្រេចដោយគោលបំណងព្រមទាំងជួបតែសុភមង្គលសរិយសួរស្ដីគ្រប់ប្រការព្រមទាំងអមទៅដោយពុទ្ធពល4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភធៈកំបីគ្លៀងឃ្លាតឡើយបាទហើយរាល់កំហុសឆ្គងខ្ញុំបាទសូមអល់ក៏ អបជាស្រ័យបាទនៅពេលដែលមាននៃការវិការណាមួយដោយអចេតនាបាទញោមបាទក៏សូមគោរពលៀមមានប្រមាណប៉ុណ្ណេះសូមរងចាំនៅសកម្មភាពថ្មីៗនៅឯបូស័តបាត់ដំបងដែលធ្វើដោយបុរវត្តនិងបុតសម្បត្តិជុនព្រមទាំងអមទៅដោយអនិច្ចជុនម្នាក់គឺបងធីបាទក៏សូមគោរពលៀមមានប្រមាណប៉ុណ្ណេះបាទ